ាទសូមជម្រាបសួរប្រជាកសិករយើងក៏ដូចជាអស់លោកលោកស្រីជាទីគោរពនិងជាទីស្រឡាញ់បាទអញ្ចឹងនៅក្នុងថ្ងៃនេះបាទកម្មវិធីទីកសិកម្មផលិតផលខ្មែរដើម្បីកសិករខ្មែរបាទអញ្ចឹងនៅក្នុងថ្ងៃនេះបាទខ្ញុំបាទសវណ្ណរិទ្ធក៏សូមបាទលើកយកពាក់ព័ន្ធជាមួយនឹងអត្ថប្រយោជន៍ដែលប្រជាកសិកររបស់យើងដែលលោកតែងតែគ្រប់គ្រងទៅលើគុណភាពបាទនៃជីធម្មជាតិដីមាសរបស់យើងទាំងប្រភេទជីគ្រាប់បាទហើយទាំងប្រភេទម្សៅកបោកសិកម្មហើយនឹងជីទឹកដីមាសរបស់យើងបាទអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំគ្រាន់តែជម្រាបជូនបាទខ្លះៗពាក់ព័ន្ធជាមួយនឹងអត្ថប្រយោជន៍នៅពេលដែលយើងប្រើប្រភេទកបោបាទគេហៅថាកបោដីមាសរបស់យើងហើយតើកសិករលោកទទួលបានអ្វីត្រឡប់ឡើងមកវិញបាទអញ្ចឹងទី1បាទម្សៅកបោដីមាសរបស់យើងដែលយើងតែងតែណែនាំឲ្យប្រជាកសិករយើងលោកប្រើបាទប្រើកបោដីមាសនឹងនៅពេលដែលរៀបចំដីបាទនៅពេលដែលរៀបចំដីយើងជួដីហាលហើយនេះដែលយើងត្រូវតែប្រើចាំបាច់នេះគឺប្រភេទម្សៅកបោបាទម្សៅកបោកសិកម្មដីមាសរបស់យើងបាទអញ្ចឹងម្សៅកបោកសិកម្មរបស់យើងកាលណាបើសិនជាយើងប្រើបាច់នៅពេលដែលយើងភ្ជួរហាលដីទីមួយអត្ថប្រយោជន៍ដែលយើងទទួលបានគឺកបោកសិកម្មរបស់យើងគឺវាជួយបន្សាបនៅជាតិអាស៊ីតបាទដែលយើងហៅថាជួយបន្សាបជាតិជូរនៅក្នុងដីរបស់យើងទីមួយទីពីរគឺវាអាចជួយទប់ស្កាត់រាល់ពពួកមេរោគផ្សិតបាទដែលវាកើតឡើងចេញពីអាស៊ីតដីបាទទី3គឺវាជួយទៅកាច់រំលួយរាល់កាកសំណល់ផ្សេងៗដែលកប់ហើយក្នុងដីមិនទាន់រលួយអញ្ចឹងជាក់ស្ដែងដូចជាបាទការកាច់បាទពពួកឫសឈើកំទេចសំរាមផ្សេងៗឬក៏កាកសំណល់ផ្សេងៗដែលកប់នៅក្នុងដីអស់រលួយហ្នឹងគឺម្សៅកបោកសិកម្មរបស់យើងគឺវាជួយដាក់ទៅកាច់ឲ្យវាបាទឆាប់ពុកផុយនេះឯងបង្កើតទៅជាជីត្រឡប់ឡើងមកវិញបាទអានេះគឺជាអត្ថប្រយោជន៍នៃម្សៅកបោដីមាសរបស់យើងហើយដែលរូបខ្ញុំបាទតែងតែណែនាំទៅដល់ប្រជាកសិកររបស់យើងឲ្យលោកប្រើប្រាស់អញ្ចឹងមិនថាចំការដំឡូងចំការកៅស៊ូចំការចន្ទទីចំការស្វាយកែវលមៀតឬក៏ចំការបន្លែផ្សេងៗបាទដែលយើងត្រូវតែប្រើក្នុងមួយឆ្នាំគឺយើងអាចប្រើម្ដងដើម្បីជួយកែសម្រួលទៅដល់ដីរបស់យើងអញ្ចឹងកាលណាបើសិនជាប្រជាកសិករយើងលោកមិនបានប្រើប្រាស់នៅប្រភេទកបោនឹងទេវារមែងតែកើតរោគដូចជារលាកឫសរលួយមើមណារលួយឫសអីជាដើមបាទអានឹងទាំងអស់បាទអញ្ចឹងយើងចូលមកផលិតផលទី2ផលិតផលទី2គឺយើងមានប្រភេទជីគ្រាប់ធម្មជាតិដីមាសរបស់យើងដែលអត្ថប្រយោជន៍នៅពេលដែលយើងប្រើប្រាស់ជីធម្មជាតិដីមាសរបស់យើងបាទទី1គឺវាជួយបាទពេលដែលយើងប្រើប្រាស់សម្រាប់ទ្រាំបាទសម្រាប់កប់គល់ទៅលើដំណាំគ្រប់ប្រភេទបានអញ្ចឹងវាអត់ផ្ដោតឬក៏អត់រឹសដីបាទហើយក៏មិនរឹសប្រភេទដំណាំដែរបាទអានេះគឺជាចំណុចពិសេសនៃប្រភេទជីធម្មជាតិដីមាសរបស់យើងអញ្ចឹងការណាដែលមុនពេលបាទដែលយើងចាប់ផ្ដើមដាំដំណាំប្រភេទជីធម្មជាតិបើសិនជាយើងប្រើឲ្យមានប្រសិទ្ធភាព 100% គឺទីមួយគឺយើងប្រើសម្រាប់ទ្រាប់បាទឬក៏យើងប្រើសម្រាប់កប់ក្នុងដីទើបវាមានប្រសិទ្ធភាព 100% បាទអញ្ចឹងជីដីមាសរបស់យើងកាលណាបើសិនជាយើងប្រើបាទទ្រាប់បាទហើយទីមួយវាធ្វើជួយធ្វើឲ្យដីមានសំណើមជួយធ្វើឲ្យដីនឹងធូរផុសបាទធ្វើឲ្យដីនឹងមានដង្ហើមអុកស៊ីហ្សែនបាទបាទអញ្ចឹងបាននេថាធ្វើឲ្យដីមានអុកស៊ីហ្សែនគ្រប់គ្រាន់សម្រាប់បាទដីរបស់យើងតែម្ដងបាទទី3គឺវាជួយផ្ដល់សារធាតុចិញ្ចឹមផ្សេងផ្សេងដែលដីរបស់យើងមិនអាចបង្កើតបានអញ្ចឹងជីបាទធម្មជាតិបាទដីមាសរបស់យើងគឺវាមានសារធាតុដែលផ្ទុកទៅរហូតទៅដល់3គ្រប់មែនបាទមានសារធាតុចិញ្ចឹមចាំបាច់មានសារធាតុចិញ្ចឹមរងមានសារធាតុចិញ្ចឹមបន្ថែមនឹងឯងបាទអានេះគឺសម្រាប់ជីគ្រាប់ដីមាសរបស់យើង
ចំណែកទី3ដែលយើងផលិតឡើងគឺមានប្រភេទជីទឹកដីមាសរបស់យើងមួយមុខទៀតក៏អត្ថប្រយោជន៍របស់វាក៏មិនចាញ់ជីគ្រាប់ក៏មិនចាញ់កបោប្រមាណដែរគ្រាន់តែយើងប្រើសម្រាប់បាញ់ទៅលើសន្លឹកបាញ់បើទៅលើដងដើមសម្រាប់ជំនួយទៅដល់ការលូតលាស់សំខាន់បំផុតជីទឹកដីមាសរបស់យើងគឺយើងអាចបាទយកមកផ្សំលាយជាមួយនឹងប្រភេទទឹកថ្នាំដែរបាទថ្នាំគេហៅថាជីបាទបំពន់ប្រភេទគីមីឬក៏ប្រភេទថ្នាំដង្កូវឬក៏ប្រភេទថ្នាំជំនួយបានអានេះគឺជាលក្ខណៈពិសេសដោយសារយើងផ្សំឡើងដោយមានសមត្ថភាពជាក់ណាហើយយើងអាចប្រើលាយជាមួយនឹងប្រភេទគីមីផ្សេងបានបាទដោយយើងមិនចាំបាច់រើសលើកលែងតែម្យ៉ាងទេគឺយើងមិនអាចលាយជាមួយនឹងប្រភេទថ្នាំស្មៅបានអញ្ចឹងវាអាចលាយជាមួយនឹងថ្នាំបើផ្សេងផ្សេងបានដូចជាប្រភេទថ្នាំបើម្សៅណាបាទតាមក្រុមហ៊ុនផ្សេងផ្សេងដែលគេបង្កើតឡើងដោយសារយើងដឹងថាតម្រូវការនៃការប្រើប្រាស់ប្រភេទទឹករបស់ប្រជាកសិកររបស់យើងរាល់ថ្ងៃគឺលោកមិនមែនប្រើតែមួយមុខទេអញ្ចឹងលោកតែងតែប្រើបាទពីរមុខឬក៏បីមុខបាទចូលនឹងហើយបាទអញ្ចឹងហើយបានយើងចង់ឲ្យប្រជាកសិកររបស់យើងនោះគឺបាទលោកយល់ដឹងពាក់ព័ន្ធនឹងការប្រើប្រាស់ជាមួយនឹងប្រភេទទឹករបស់យើងអញ្ចឹងទឹករបស់យើងក្រៅពីបាទអត្ថប្រយោជន៍យុបាក្រៅពីបាញ់បំពន់ទៅលើដងដើមសិលឹកហើយក៏វាអាចយកមកណាគេហៅថាយកមកត្រាំពូជបាទពូជដំឡូងក្របពូជពោតស្រូវបាទឬក៏ក្របបាទធុញជាតិផ្សេងៗបានសម្រាប់ជួយបាទទី1គឺវាជួយលាងសម្អាតរាល់ពពួកមេរោគដែលវាដោយតាមដំណរពូជតាមក្របពូជមកហ្នឹងឯងបាទអានេះគឺជាអត្ថប្រយោជន៍ផលិតផលរបស់យើងទាំង3មុខបាទអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំសង្ឃឹមថាប្រជាកសិកររបស់យើងក៏ដូចជាអស់លោកលោកស្រីដែលលោកកំពុងតែដាក់រងចាំទឹកភ្លៀងបាទរងចាំសំណើមក្នុងការដាំដុះបាទប៉ុន្តែទី1ខ្ញុំចង់ឲ្យកសិករលោកផ្ដោតសំខាន់ទៅលើបាទការជួយដីការកែប្រែដីរបស់យើងបើសិនជាយើងមិនថាដីចាស់ឬក៏ដីថ្មីទេបាទត្រឡប់មកវិញគឺ3ផលិតផលរបស់យើងវាមានអត្ថប្រយោជន៍និងមានសារៈសំខាន់ក្នុងការប្រើប្រាស់បាទទី1គឺយើងទៅពេលបើយើងភ្ជួររៀបចំភ្ជួរដីយើងអាចប្រើបាទម្សៅកបោរបស់យើងបាច់ទ្រាប់បាទមុនដើម្បីជួយបន្សាបជាតិជូរនិងជាតិអាស៊ីតនៅក្នុងដីជួយទប់ស្កាត់ជាមួយនឹងពពួកមេរោគផ្សិតបាទហើយនឹងជួយធ្វើឲ្យការសំណល់ក្នុងដីរបស់យើងឲ្យវាកាច់រំលួយងាយនឹងពុកផុយនឹងឯងទី2គឺយើងអាចប្រើនៅប្រភេទជីគ្រាប់ដីមាសរបស់យើងទ្រាប់បាទទៅក្នុងដីគឺដើម្បីជួយផ្ដល់សំណើមទៅដល់ដីផ្ដល់សារធាតុចិញ្ចឹមបាទពេញលេញទៅដល់ដីហើយនឹងដាក់ធ្វើឲ្យដីមានសំណើមគ្រប់គ្រាន់ដើម្បីចិញ្ចឹមបាទដំណាំរបស់យើងគ្រប់ប្រភេទបានទី3គឺយើងមានប្រភេទជីទឹកធម្មជាតិដីមាសរបស់យើងគឺប្រើសម្រាប់បាញ់បំពន់ទៅលើបាទដំណាំគ្រប់ប្រភេទតែម្ដងបាទមិនថាកៅស៊ូមិនថាទុរេនចន្ទទីឬក៏ដំឡូងឬក៏បាទប្រភេទបន្លែបង្ការផ្សេងៗទេក៏យើងអាចប្រើបាញ់បំពន់ហើយនឹងត្រាំគ្រាប់ពូជបានបាទអញ្ចឹងសង្ឃឹមថាបើសិនជាអស់លោកអ្នកមានបញ្ហាពាក់ព័ន្ធជាមួយនឹងបាទរោគពាក់ព័ន្ធជាមួយនឹងសត្វល្អិតផ្សេងៗបាទលោកគ្មានដំណោះស្រាយលោកអាចទេមកប្រឹក្សាយោបល់ជាមួយនឹងក្រុមការងារបច្ចេកទេសរបស់យើងបានដោយមានរូបខ្ញុំបានសវណ្ណរិទ្ធអញ្ចឹងខ្ញុំបាទរីករាយនឹងផ្ដល់ប្រឹក្សាជូនបាទបើសិនជាចាំបាច់គឺខ្ញុំអាចបាទទៅមើលដោះចំការរបស់វិជ្ជាកសិកររបស់យើងបាទថាលោកមានបញ្ហារោគឬក៏សត្វល្អិតប្រភេទអីគឺយើងនឹងជួយស្វាគមន៍និងជួយទោះបីជាក្រុមហ៊ុនរបស់យើងមិនបានផលិតនៅពពួកថ្នាំពុលឬក៏សារធាតុគីមីផ្សេងផ្សេងក៏ដោយក៏ប៉ុន្តែយើងរីករាយបាទស្វាគមន៍និងជួយបាទផ្ដល់យោបល់បាទផ្ដល់ប្រឹក្សានៅក្បែរកសិករជានិច្ចបាទសូមអរគុណហើយក៏សូមជម្រាបលាបាទ